និយាយទៅម៉ូតូហ្នឹងជិះទៅស្រួលគ្រាន់តែថាជើងខ្ញុំវារាងខ្លីហ៎ពេលហ្នឹងទៅ រាងពិបាកជិះបន្តិចអូយអ្នកគ្នាឥឡូវចម្លែកទៅដល់យ៉ាអូនហ្នឹងគេចង់ទិញម៉ូតូនេះ2025ហើយគេឲ្យខ្ញុំហ្នឹងសាកមកជិះមើលម៉ូតូហ្នឹងស្រួលជិះដូចអា24ឬលយជាងឥឡូវខ្ញុំសាកជិះសិនតា អូមានអីលយតាជិះមករកបងបងហ្នឹងបងបងសុំសុំអញមួយចង់និយាយថាចេះខ្ញុំមកមើលម៉ូតូជាមួយគេទេគេឲ្យខ្ញុំជិះសាកអញ្ចឹងណា បាទ ចង់និយាយថាបើគេពេញចិត្តគេអត់មានលុយគេចង់បង់មលុះបានអត់ បានបងអាចស្នាក់បងរំលោះសិទ្ធបានជាមួយនឹងដៃគូសហការ HSC Cambodia Micro Finance បាន អូ លក្ខខណ្ឌឯកសារងាយណាស់បង ចា ត្រឹមតែ បង 3មកគេអត្តសញ្ញាណប័ណ្ណសម្បត្តិកណាត់ជាមួយនឹងរបាយការណ៍ធនាគារលក្ខខណ្ឌចុះសិក្សាអត់ចុះកន្លែងធ្វើការអត់ចុះផ្ទះមួយវិញទៀតស្នើបង់រំលោះសិទ្ធដោយអត់ចាំបាច់មានអ្នកធានាហើយយើងអាចដាក់ស្នើបង់រំលោះបានរយៈពេលវែងទៀត ហើយបងមលុះហ្នឹង100%មិនមែនយើងកក់មុនម៉ានអីមែនទេ អត់មានលុយកក់ទេបងស្នើរំលោះសិទ្ធ អីលយមែន លុយទេបង ជាមួយខ្ញុំទៅវិញប្រាប់គាត់បើគាត់ OK ចាំឲ្យគាត់តាក់ទងមកម៉ែ បាទ ចាំឲ្យ commission ខ្ញុំផងអូយហ្នឹងហើយបងប្អូនបើសិនជាបងប្អូនចាប់អារម្មណ៍ម៉ូតូដែលចំនួនជិះមិញណាអ្នកទាំងអស់គ្នាអាចធ្វើការបង់រំលោះបានជាមួយនឹង HSC Cambodia Micro Finance ដែលលក្ខខណ្ឌគេងាយងាយអ្នកទាំងអស់គ្នាមួយគឺឯកសារអត់អញ្ញែអញ្ញៃអ្នកគ្នាប្រើពេល3ម៉ោងទទួលបានម៉ូតូជិះអាចបង់រំលោះសុទ្ធ100%អត់ត្រូវការអ្នកធានាហើយបងប្អូនអាចបង់រំលោះរយៈពេលវែងបានទៀតបើបងប្អូនចាប់អារម្មណ៍អាចតាក់ទងទៅតាម TikTok ដែលចំនួនមិនសិនឬមួយក៏ចូលទៅកាន់ page HSC Cambodia Micro Finance ផ្ទាល់តែម្ដងអរគុណច្រើនបងប្អូនអរគ្នាbye bye.